ឥឡូវ1 2 ខ្ញុំខ្ញុំមកនៅឡូឡូដល់ណាទៀតបានបាយបានអីនៅតាំងព្រឹកមកនេះចេញច្រើនណាស់នេះបាសផងអីផងដុំភ្លូធូទៀត តាំងពីព្រឹករហូតដល់ថ្ងៃអត់តាន់បានបាយបងប្អូនតែដោយសារអីបាទលក់ដាច់ខ្លាំងមែនតើទាំង Bluetooth ទាំងបាសបងប្អូននេះនេះគាត់វាយដូរបាទអញ្ចឹងបងប្អូនអរគ្នាបាទយើងបោះដុំបាទហ្នឹងហើយអញ្ចឹងឲ្យលក់តម្លៃក្រុមទីផ្សារអញ្ចឹងបងប្អូនអរគ្នាមិនបារម្ភទេបាទហើយចំពោះគុណភាពវិញធានាឲ្យបងប្អូនគ្នាត្រង់មួយដល់មួយបាទនេះគាត់វាយដូរបាសបងប្អូនបាសចាស់យកបាសថ្មីបងប្អូននេះហើយធានាមួយឆ្នាំទៀតដល់ឃើញ promotion ហ្នឹងខាត់បងប្អូននេះបាទយើងបោះដុំអញ្ចឹងយើងវាយដូរបានបាទអញ្ចឹងសម្រាប់បងប្អូនឲ្យគាត់មានបាសចាស់ចាស់អីចង់វាយដូរឲ្យវាយដូរបានដូចគ្នាបាទចិត្តចូលឆ្នាំខ្មែរអញ្ចឹងបងប្អូនគ្នារួចរាល់ឡើងប្រយ័ត្នអស់ promotion វាយដូរហ្នឹងចោលបណ្ដោយព្រោះអត់ដែរមានអ្នកគេធ្វើទេបងប្អូននេះ promotion វាយដូរនេះបាទចឹងបងប្អូននេះនេះតិចចេះថានិយាយអីនេះបាទនេះបាសគាត់ណាបាទនេះគាត់វាយដូរបាទនេះគាត់ព្រមហ្នឹងបាទនេះបាសគាត់នេះគាត់តំទិញអីដែរណាណាគាត់វាយដូរយករៀងអឺលឺជាងមុនអីសម្លស្អាត នេះខ្ញុំតែឲ្យគាត់បងហើយនេះគាត់ឲ្យស្រីតែឲ្យគាត់ឥឡូវឥឡូវ1 2 3 ស្អាតមែនតើហើយពោវិញលះស្អាតបាទសលេងបុកនិយាយទៅអុកធ្ងន់មែនតើប៊ូស្កានេះបងប្អូនអ្នកគ្នាដឹងហើយបាទបោះជប៉ុនបាទសលេងអុកខ្លាំងមែនតើ300វ៉ាត់បងប្អូនគ្នាបាទសលេងខ្លាំងហើយអឺបងប្អូននេះមិនបារម្ភទេបាទរាល់ឲ្យបានតែចេញទៅបងប្អូននេះមិនថាបាសទេមិនថា Bluetooth បាទគឺយើងតែងតែតេស្តទៅទាំងអស់រហូតអានេះមិនទាន់បានតេស្តនេះបាទនេះសិតនៅភ្នំពេញទេបាទហើយសម្រាប់បងប្អូនដែលនៅតាមខេត្តបាទអាចសុំពេលងាយបងប្អូនអរនេះបានចេញបានព្រោះឥឡូវច្រើនខ្លាំងមែនតើនេះសិតតែភ្នំពេញឯងខ្ញុំប្រៀបឲ្យភ្នំពេញមុនបាទចាំអឺអ្នកតាមខេត្តអឺភាគច្រើនគឺយើងយកទៅដាក់វាមិនថាអីពេលងាយវាមិនថាគាត់ចេញទៅហើយបាទអញ្ចឹងថ្ងៃស្អែកអ្នកតាមខេត្តអីបានទទួលបានតែបានបានប្រហែលជាពេលថ្ងៃអីបានហើយបងប្អូនថ្ងៃស្អែកអ្នកកំងថ្ងៃនេះហ្នឹងហើយអញ្ចឹងបងប្អូនអរគ្នាបាទរួចរាល់ឡើងបងប្អូនអរគ្នាប្រយ័ត្នអស់ខ្សែក្រៅជាមួយនឹង promotion ទូរបស់យើងបាទហើយនឹងបាសរបស់យើងបងប្អូនគ្នាបាទហ្នឹងហើយតម្លៃក្រោមទីផ្សារបងប្អូនគ្នាបាទមិនថាថ្មីឬក៏មិនទឹកអីចឹងបងប្អូនគ្នាបាទអញ្ចឹងជួយ follow page ម្នាក់មួយឲ្យហើយទៅនៅមិនទឹកច្រើនទៀតបងប្អូនគ្នាបាទខ្ញុំបន្តបានខំព្រោះប្រមូលខ្លាំងមែនទែនបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នេះទេសម្រាប់ចែកជូនបងប្អូនអរគ្នាបាទជូនដំណឹងទៅបងនេះបាសប៊ូស្កាបាទចិត្តចេញទៅអានេះតែអីមកស្អាតបងស្រីអីមកស្អាតបាទហើយ Bluetooth អីបាទខ្ញុំតែឲ្យខ្ញុំដឹកប្រយប្រយទៅអស់ហើយបាទអញ្ចឹងសូមអរគុណសូមជម្រាបលា។